បាទជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានសម្លខ្មែរហើយនឹងទឹកត្រីផ្អែមហើយនឹងនំបញ្ចុកនឹងបន្លែបាទឥឡូវខ្ញុំចាប់ប្រាំដាក់បន្លែហូបហើយដាក់ហើយចាប់ប្រាំចំណូលចិត្តរបស់បងប្អូនចង់ដាក់បន្លែហូបអីដាក់បន្លែនឹងទៅបាទលើកបេះបន្លែដាក់សិនក្រោយមកដាក់នំបញ្ចុកបាទដាក់ផ្លិតហើយកូនសតតិចមកទេបន្លែបន្លែឡើងលើមកនេះទឹកត្រីផ្អែមសូបបាទចាំឡើងបាទឆ្ងាញ់មែនបងប្អូនលើវីដេអូមានតែប៉ុណ្្នេះទេបងប្អូនចាំជួបគ្នាវគ្គក្រោយៗទៀតបាយបាយ